មានអ្នកហើយបងស្រមៃខ្ញុំសូមផ្ដាំជីវិតចាពីស្នេហាផ្ដាំទៅស្រីអូប្រលឹងផ្ដាំទៅអូនពុតណាស់ងួនផ្ញើសំដីខ្ញុំសូមច្រៀងហើយអាល័យ